បណាមគាថាយោកបកោដីហេបេអបមៃយ៉ាងកាលង្ករោនតោអតិទុករានិខេទាំងកតោលោកហេតាយនីថោនមោមហាការណិកាសតាសង្ឃព្រះពុទ្ធជាទីពឹងជាពុំនឹងសពសត្វតាព្រះអង្គកាលប្រាថ្នាធ្វើកសាងអស់កាលយូររួមដោយកោតកម្មបាច្រើនកណនីហួសគិតគូបានត្រាស់ជាសាពញ្ញូត្រាស់ជាគ្រូលើភពឋានធ្វើកម្មជាកំរសត្វនេះក៏ត្រាប់ពុំបានតើយ៉ាលំបាកប្រានព្រោះប្រយោជន៍ដល់សពសត្វខ្ញុំសូមអោនសេរសាចិត្តប្រាថ្នាបង្គំថ្វាន់ព្រះពុទ្ធករុណាសត្វនោះជាទីពឹងសំកាលអសម្ពុទ្ធធាំងពុទ្ធនិសេវិតាំងយ៉ាងភវាភវាំងកេឆតិជីវលោកោនមោអវិជ្ជាតិកិលេសជាលៀងវុទ្ធាំងសេណោធម្មវរសតាសាងសត្វតែងកើតស្លាប់បងព្រោះចំណងកម្មជាគូលឲ្យវិលវល់អន់ទូលក្នុងភពតូចនិងភពធំហេតុតែមិនដឹងធម៌ជាម្ចាស់ល្អស្អាតសុខុមគឺព្រះពុទ្ធសែបសំចិត្តខ្ញុំសូមនមស្ការនៅធម៌ប្របីពិតវិសេសសុទ្ធនោះឯងណាកាត់បងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយគុណេហិយោសីលសមាធិបញ្ញាវិមុតតញ្ញាណណាបភូតីហិយុតតោខេតញ្ចនីនងកុសលដ្ឋិកានងតមរិយសង្ឃាំងសិរសាអ្នកមាមីព្រះសង្ឃអង្គសាវៈមានសង្វរៈសទ្ធាត្រង់កបដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិមុតតញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាជនត្រូវការជាកុសលខ្ញុំសូមអោនសិរស័យដល់ព្រះអរិយបុគ្គលជាបុណ្យព្រះទសពលជាមង្គលដល់សំសត្វអិជេវមច្ចន្តនមសន័យយ៉ាងនមសមាណោរតនត្តយ៉ាងយ៉ាងបញ្ញាភិសន្ធាំងវិបុលាងអលដ្ឋាំងតាសានុភាវេនហោតន្តរៃយ៉ាវខ្ញុំសូមនមស្ការលើកហត្ថាអូនសេរស័យបង្គំគុណទាំង3ឆ្ពោះលើលុបត្រៃលោកកាសូមបុណ្យកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពូស្មាធិរាដោយជលសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកំបីមានដោយកំលាំងអានុភាពបញ្ញលៀបជាប្រធានកងបញ្ញរាសីមានសូមបានខ្សានក៏មានមោះដោយគុណអ្នកមស្ការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្សនោះដាក់ដល់ឋាននិព្វានហង។